ហើយយើងមិនអាចបដិសេធ digital បានទេយើងមិនអាចហាមឃាត់មិនអោយប្រទេសយើងអភិវឌ្ឍអ៊ីនធឺណិតយកអាដុបប្រព័ន្ធ 4G 5G នោះទេខ្ញុំចាំពេលដំបូងដោយ 3G ចូលកាលនោះមានមតិមួយចំនួនថាកុំអោយ 3G ចូលមិនចង់ឲ្យមានការបង្ហោះវីដេអូអីទេតែយើងមិនអាចទប់ស្កាត់បានទេព្រោះកាលនោះខ្លាចគេបង្ហោះវីដេអូទៅអាអីអីផ្សេងផ្សេងមកវារឿងបបតរឿងអីតែយើងមិនអាចហាមឃាត់ digital ទេយើងត្រូវអោបកសោវាឲ្យប្រើវាឲ្យជាគេថាផលប្រយោជន៍របស់យើងអញ្ចឹងក្នុងនោះរដ្ឋាភិបាលត្រូវដើរតួនាទីសំខាន់ជាគំរូបើមន្ត្រីរបស់រដ្ឋាភិបាលក្រសួងស្ថាប័នរបស់រដ្ឋាភិបាលអត់ធ្វើបរិវត្តកម្មឌីជីថលទេតើយើងត្រូវបំរើប្រជាពលរដ្ឋតាមយ៉ាងឲ្យគាត់ប្រើឌីជីថលយ៉ាងបែបបើក្រសួងអប់រំអត់មានផែនការអភិបរិវត្តកម្មទេតើឲ្យណែនាំសាលាទៅធ្វើទំនើបកម្មនឹងបំពាក់គ្រឿងឌីជីថលឬអប់រំការកម្មវិធីយ៉ាងបែបយ៉ាងត្រូវការមានការដឹកនាំដែលនាំឲ្យត្រូវប្រើតែម្ដងដើម្បីបម្រើសេវា